ដូចពីមុនបងធ្លាប់សួរដែររឿងនេះអូនឆ្លើយបានឆ្លើយណាចាំតែតាមបងសួរលោកគ្រូលីជុនហើយលោកគ្រូថាដោយសារតែលោកគាត់អាយុច្រើនពេកបើមិនតែគាត់បាត់ដូចនៅក្មេងគាត់អាចពិចារណាមិនតែបើសិនបើអូនថាថ្ងៃណាមួយបើអូនតាយើងថ្ងៃណាមួយទទួលឱកាសឲ្យគាត់អាចនឹងចង់ចូលជំនឿចិត្តឬក៏មិនដែរលើកដាអាហ្នឹងបើខាងលោកគ្រូឬសហព័ន្ធគេផ្ដល់ឲ្យយើងអាហ្នឹងយើងអាចយើងអាចបន្តបានក្នុងមួយឆ្នាំមួយទៀតអញ្ចឹងណាឆ្នាំឬក៏2ឆ្នាំមួយទៀតបានអាហ្នឹងសំខាន់គឺយើងដាក់គោលដៅហើយហ្នឹងយើងតាំងចិត្តខ្លួនយើងអាហ្នឹងយើងធ្វើបានហើយទោះយើងចាំថាយើងវ័យប៉ុណ្ណាដែរសំខាន់យើងនៅលេងបានយើងនៅតាំងចិត្តថាយើងហាត់បានអាហ្នឹងយើងគោលដៅយើងទៅមុខហើយជឿជាក់សមត្ថភាពខ្លួនឯងសម្រាប់សមត្ថភាពរបស់ខ្ញុំគឺយើងមករយៈចុងក្រោយនេះគឺយើងវាធ្លាក់កម្លាំងដែរធ្លាក់កម្លាំងទី2បញ្ហាជង្គង់ស្មាឯងក៏យើងឈឺដែរប៉ុន្តែបើយើងដាក់ចិត្តហាត់ដាក់ចិត្តហាត់ដោយការទីឆ្នាំឆ្នាំទី3ឆ្នាំមុនអានឹងក៏យើងនៅតែហាត់បានគាត់ថាវាមិនចង់ថាវាមិនដូចមុនហាត់ទៅលក្ខណៈថាវាចុះចុះខ្លះអញ្ចឹងណាវាចុះខ្លះបើយើងហាត់ទៅសាច់ដុំឬក៏កាយសម្បទាយើងវាបានអានឹងយើងហាត់ដូចគេដូចឯងបានចុះបើសហព័ន្ធគាត់សុំឲ្យជួយធ្វើខ្សែ5-2ទៀតមិនដែរនៅខ្សែទៅដៃរួចហ៎បងកម្លាំងកម្លាំងច្រើនកម្លាំងច្រើនហើយណាមួយយើងឥឡូវក៏យើងកម្លាំងយើងក៏យើងដឹងពីកម្លាំងរបស់យើងគឺវាចុះខ្សោយអញ្ចឹងបើយើងបន្តហាត់ចង់ថាហាត់មួយគ្រូបតទេគួរដឹងស្រាប់ហើយគឺគាត់ហាត់ខ្លាំងខ្លាំងណាបើហាត់រយៈពេលមិនដូចចង់ថាគាត់ហាត់ប្រើកម្លាំងខ្លាំងអញ្ចឹងយើងអាចទៅរួចគិតថាខ្ញុំអាចទៅរួចអូខេតាក់តងតារាងសូមប្រាប់ទីតាំងឲ្យច្បាស់ហើយចង់ចាប់គ្រូមើលហើយមានអីតាមផ្ញើទៅแฟนគាត់មកជួយគ្រប់គ្រងបាទសម្រាប់តារាងខ្ញុំនៅខាងផ្លូវមកវត្តទួលបាទចិត្តការ៉ាសាំងបត់ទៅស្វិនម៉ាឡេប៉ុន្តែយើងទៅជិះមកត្រង់ខែជា20ម៉ែត្រនឹងស្នាមដៃគេដាក់ផ្លាកតារាងបាទអន្តរិបខិតឌុកហ្នឹងសម្រាប់បងប្អូនដែរនៅចិត្តឬនៅឆ្ងាយអាចមកគ្រប់គ្រងនៅតារាងខ្ញុំបានមកលេងបែកញើសចេញតង់បានហើយតើតឹងតាមលេខទូរស័ព្ទរបស់ខ្ញុំគឺលេខទូរស័ព្ទ089 88 68 78លេខលុយណាបាទហើយសម្រាប់គូលេងចាប់គូលេងយើងនឹងចាប់គូលេងអាចនឹងត្រូវឆាប់ឆាប់នេះមិនថាដឹងថ្ងៃណាគាត់ថាអាចនឹងត្រូវមួយខែពីគូអញ្ចឹងណាអាហ្នឹងពងព្យាយាមចាប់យើងពងព្យាយាមចាប់ប៉ុន្តែចាប់វាមិនទាន់ត្រូវព្រោះកលាករខ្លះគឺគាត់មានតារាងដូចខ្ញុំនិយាយខាងលើខាងដើមអញ្ចឹងគឺមានតារាងដូចគ្នាអញ្ចឹងយើងចាប់គូតែយើងដោះដូរទៅវិញទៅមកអញ្ចឹងប្រហែលលេងគ្នាអញ្ចឹងសុំបងបងទៅក្រោយតិចមានវីដេអូវែងញែកថាកាលហ្នឹងបងលេងជាមួយខាន់ស៊ុបបងលេងនៅប្រទេសខ្មែរទេឬក៏ទៅលេងនៅវៀតណាមអូសម្រាប់ខ្ញុំលេងមួយខាន់ស៊ុបហ្នឹងគឺខ្ញុំលេងនៅព្រំដែនតួដែនហ្មងព្រមតួដែនដូចជាខាន់ហ្នឹងដូចនៅតាកែវនៅត្រឡប់មិនមែននៅត្រឡប់នៅហ្នឹងខ្ញុំលេងនៅទូដែនហ្នឹងចេញពីវៀតណាមមកដល់ខ្មែរយើងចេញរំទូដែនហ្មងទូដែនកណ្ដឹងលេងដូចជាឆ្នាំ2016 2016បាទយូរហើយបងសមត្ថភាពខាន់ Super ហ្នឹងមិនដែរអូកណ្ដឹងគាត់ពងពេញល្អហ៎ពេញល្អហើយកណ្ដឹងសមិតក៏ល្អដែរសមិតកណ្ដឹងយើងនៅលេងល្អដែរ3នាក់យើងហ្នឹងអូកណ្ដឹងវេកាទៀវយើងមិនសូវលេងច្រើនទេគាត់ថាខាងគេគឺគេបើកចំហយើងហ៎កណ្ដឹងប៉ុន្តែយើងទៅកាលហ្នឹងយើងមិនទាន់មានសូវមាន sponsor ដូចឥឡូវអញ្ចឹងឆ្នាំណា3ឆ្នាំដូចជាឆ្នាំ2016បង3ឆ្នាំ
កាលនោះខ្ញុំ3 Mithy Tung ឯខាន់សពើ3 kick របស់គាត់ដែរល្អៗដែរល្អៗនៅខាងវៀតណាម